ប្រទេសកម្ពុជាមានទំនប់វារីអគ្គិសនីចំនួន7គិតត្រឹមឆ្នាំ2022ចាប់តាំងពីឆ្នាំ2000មកប្រទេសកម្ពុជាយើងចាប់ផ្ដើមធ្វើការអភិវឌ្ឍនិងកសាងទំនប់វារីអគ្គិសនីជាបន្តបន្ទាប់ហើយបច្ចុប្បន្ននេះ ប្រទេសកម្ពុជាយើងមានដំណបិរិយអគិសនីចំនួន7ក្រឡែងដែលកំពុងដំណើរការហើយដំណបិរិយអគិសនីទាំង7ក្រឡែងនោះមានដូចជាទី1ដំណបិរិយអគិសនីគិរីរំទី1ដំណបិរិយអគិសនីគិរីរំ1ជាដំណបិរិយអគិសនីដែលមានទីតាំងស្ថិតនៅក្នុងឧទ្យានជាតិគិរីរំខេតកំពង់ស្ពឺប្រទេសកម្ពុជា ដំណក់វិរាគីសនីគិរីរមួយត្រូវបានសាងសង់នៅក្នុងឆ្នាំ1968ដោយមានការគ្រប់គ្រងពីប្រទេសយូហ្គោសាវិក្នុងឆ្នាំ1975ក្រមរបបខ្មែរក្រហមរោងចក្រអាគីសនីបានរលំហើយការផលិតអាគីសនីក៏ឈប់ដំណើរការនៅក្នុងឆ្នាំ1999សហជីវកម្មនាមជោនឹងនំចិញ្ចែងបច្ចេកទេសធម្មពលអាគីសនីប្រទេសចិន Alcata Cetric ដែលគ្រប់គ្រងដោយរបស់ចិនត្រូវបានចុះកិច្ចព្រមព្រៀងដើម្បីសាងសង់ឡងវិញនៅគម្រោងនេះក្នុងតึกប្រាក់24លានដុល្លារអាមេរិកក្រុមកិច្ចព្រមព្រៀងសាំងសង់ប្រតិបត្តិការផ្ទៃ BOT រយៈពេលជាង30ឆ្នាំក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងនេះនៅថ្ងៃទី29ខែធ្នូឆ្នាំ2000ហើយនៅខែឧសភាឆ្នាំ2022គម្រោងនេះបានចាប់ដើមដំណើរការឡើងវិញ ដោយផ្ដាល់អគ្គិសនីដល់ខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញគម្រោងនេះគ្រប់គ្រងដោយអគ្គិសនីកម្ពុជានិងភ្ជាប់ទៅរាជធានីភ្នំពេញដោយខ្សែបញ្ជូន115គីឡូវ៉ុលប្រវែង120គីឡូម៉ែត្រទី2ទំនប់វារីអគ្គិសនីកំពចៃទំនប់វារីអគ្គិសនីកំពចៃនៅខេត្តកំពតដែលអាចផលិតថាមពលបាន193ក្បៀស2មេហ្គាវ៉ាត់បានបើកដំណើរការជាផ្លូវការនៅឆ្នាំ2011 ក្រុមហ៊ុន Veri Acquisition នេះកម្ចៃនេះដែលត្រូវបានចំណាយទឹកប្រវិន័យយកអស់280លានដុល្លារពីក្រុមហ៊ុន Sino Hydro Corporation របស់ចិននឹងបង្កើនផលិតផលថាមពលជីវិត40% Veri Acquisition គឺរុំ3ដែលមានអនុភាពផលិតថាមពល Acquisition 18មេហ្គាវ៉ាត់និងជាកម្រង Veri Acquisition ទី3របស់កម្ពុជាដែលបានដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2013 ويري اكيسني كي រីរំបីនេះមានទីតាំងស្ថិតនៅតាមដងស្ទឹងពងរូលដែលជាដៃមួយរបស់ប្រៃកំពង់សោមក្នុងខុំដងប្រៃស្រុកស្រាមបលខេត្តកោះកុងក្រុមហ៊ុនពុតិនិយោគលើក្រុមហ៊ុននេះគឺក្រុមហ៊ុន CETIC International Hydro Power Development Co LTD របស់ប្រទេសចិនទី4 ويري اكيسني ស្ទឹងអតៃ ويري اكيسني ស្ទឹងអតៃជា ويري اكيسني ទី4របស់កម្ពុជា ដែលមានអនុភាពផលិតអគ្គិសនី120មេហ្កាវ៉ាត់ដែលបានដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2014វារីអគ្គិសនីនេះមានទីតាំងស្ថិតក្នុងតំបន់ត្រីកោណស្ថិតនៅភូមិសាសខេត្តកំពង់ស្ពឺខេត្តកោះកុងនិងខេត្តបោសាត់ក្នុងឃុំអូសោមស្រុកវេលវែងខេត្តបោសាត់វារីអគ្គិសនីស្ទឹងអាតៃនេះវិនិយោគដោយក្រុមហ៊ុន CHD Cambodia Hydro Power Development Co Ltd ដែលមានអនុភាពដំណឡូ120មេហ្កាវ៉ាត់ទី5វារីអកិស្នីស្ទឹងរិស័យជ្រុំក្រោមវារីអកិស្នីស្ទឹងរិស័យជ្រុំក្រោមជាវារីអកិស្នីទី5របស់កម្ពុជាមានអនុភាពបផលិតអកិស្នី338មេហ្កាវ៉ាត់និងបានដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2015វារីអកិស្នីស្ទឹងរិស័យជ្រុំក្រោមមានទីតាំងគម្រោងនៅក្នុងបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុង ក្រុមហ៊ុនវិនិយោគឆៃណាហ៊ុនឌីនលាវើស្ទឹងរុសីជ្រុំ하이드 ্রো អ електри ក project Cambodia Co Ltd. ទី6 Very Acquisition ស្ទឹងតាតៃ Very Acquisition ស្ទឹងតាតៃជា Very Acquisition ទី6របស់ប្រទេសកម្ពុជាមានអនុភាពផលិតអគ្គិសនី246មេហ្គាវ៉ាត់និងបានដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2015 Viriya Kisni Stung Tatay មានទីតាំងគម្រោងនៅខុំតតៃស្រុកកោះកុងនិងមានទីតាំងទំនប់ព្រមទាំងអាងទឹកស្ថិតនៅខុំរិสัยជ្រំស្រុកថ្មបាំងខេត្តកោះកុងក្រុមហ៊ុនពាណិជ្ជកម្ម Cambodian Tatay Hydro Power Limited ទី7 Viriya Kisni Sesan ក្រំ2 Viriya Kisni Sesan ក្រំ2ដៃជា Viriya Kisni ទី7របស់ព្រះរាជាណាចក្រកម្ពុជា មានអនុភាពផលិតអគ្គិសនី400មេហ្កាវ៉ាត់នឹងបានដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2018វេរីអគ្គិសនីសេសានក្រម2មានទីតាំងស្ថិតនៅចំណុចប្រសពនៃតន្ទិលេសេសាននិងតន្ទិលេខ្សែពួកខុំភ្លុកស្រុកសេសានខេត្តស្ទឹងត្រែងក្រុមហ៊ុនវិទ្យាខេត្រូផาวើឡាវរសេសាន2ខូអលធីឌី